សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្អាតកប់មិនដែលឃើញសោះកញ្ញាពេជ្រសូលីកាស្លៀកពាក់ឈុតបែបនេះកញ្ញាពេជ្រសូលីកាគឺជាតារាចម្រៀងស្រីមួយរូបដែលមានសម្លេងពីរោះនិងរូបរាងស្រស់ស្អាតគួរឲ្យស្រឡាញ់កញ្ញាគឺជាតារាមួយរូបដែលមានទឹកចិត្តសប្បុរសធម៌ដែលតែងតែជួយឧបត្ថម្ភនៅអំណោយខ្លះៗជូនដល់ជនចាស់ជរាក៏ដូចជាកុមារកំព្រាជាដើមហើយមួយរយៈពេលចុងក្រោយនេះកញ្ញាពេជ្រសូលីកាកាន់តែមានភាពស្និទ្ធស្នាលក៏ដូចជាបានបង្ហាញនូវរូបភាពប្រមាណសញ្ញាជាមួយនឹងតារាចម្រៀងស្រស់សង្ហាគឺលោកនីកូដែលធ្វើឲ្យ fan ជាច្រើនមានការពេញចិត្តក៏ដូចជាគាំទ្រនៅអ្នកទាំងពីរឲ្យបានក្លាយជាគូស្នេហ៍នឹងគ្នាពិតប្រាកដផងដែរអ្វីដែលធ្វើឲ្យយើងកាន់តែចាប់អារម្មណ៍នោះគឺកាលពីប្រមាណម៉ោងមុននេះកញ្ញាពេជ្រសូលីកាបានបង្ហោះនូវរូបភាពប្រមាណសញ្ញាដែលកញ្ញាបានពាក់ឈុតដល់លេងសមុទ្រគឺពិតជាស្រស់ស្អាតប្លែកភ្នែកខ្លាំងតែម្ដងដែលយើងមិនសូវនឹងបានឃើញកញ្ញាពេជ្រសូលីកាស្លៀកពាក់បែបនេះពីមុនមកនោះទេចាកញ្ញាពេជ្រសូលីកាពេលដែលស្លៀកពាក់បែបនេះគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនដែលយើងមិនសូវបានឃើញនៅរូបភាពបែបនេះកញ្ញាបង្ហោះនៅក្នុងបណ្ដាញសង្គមនោះទេកញ្ញាពេជ្រសូលីកាគឺជាតារាចម្រៀងស្រីមួយរូបដែលមានរូបរាងស្រស់ស្អាតហើយសម្លេងពីរោះមានទឹកចិត្តសប្បុរសធម៌យើងតែងតែឃើញកញ្ញាបង្ហោះនូវរូបភាពជួយទៅដល់ជនចាស់ជរាក៏ដូចជាកុមារកំព្រាថែមទៀតផងហើយជាពិសេសនៅថ្ងៃខួបកំណើតរបស់កញ្ញាកញ្ញាបាននាំក្មេងៗនៅក្នុងមណ្ឌលកុមារកំព្រាញ៉ាំភីសាផងដែរគឺពិតជាមានទឹកចិត្តល្អខ្លាំងណាស់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា